ត់ខ្ញុំបាត់បែកដួលតែប្រព័ន្ធទៅកញ្ញាកណ្ដាលទៀតអីអើយបាទអត់តែគឺលោករៀមគឺសោយមួយមិញ100,000រៀលបាទនេះមានរូបភាពទៅយឺតឲ្យមើលបាទដោយសារតែក្បាច់អាឡាតហ្នឹងហើយបាទបាទបាទមានអ្នកឧបត្ថម្ភដល់លោករឿងប្រសាទ $10 រួមទាំង CNC 100,000ទៀតអីយ៉ាបាទក្រែគឺសមដែរបាទ